ចាសសូមស្វាគមន៍ចំពោះតាទៀតនៅក្នុងវគ្គទី2ដែរកម្មវិធីរដ្ឋសប្តាហ៍គឺវគ្គនេះតែងតែនាំអារម្មណ៍លោកអ្នកទៅទស្សនាជាមួយនឹងវិជ័យនាទីផងដែរបាទជាការប៉ុណ្ណឹងអញ្ចឹងគឺថានៅក្នុងវគ្គទី2គឺមានជាច្រើនរូបបែបមានដំណើរកំសាន្តក៏អាចតែមានសម្ភារៈក៏មានកម្មវិធីរដ្ឋសប្តាហ៍ក៏មានដែរដូច្នេះនៅក្នុងវគ្គក្រោយនេះចង់ថាជាអ្វីក៏ពេលរួចចាំទស្សនាដល់គ្នាចាប៉ុន្តែបន្ថែមចង់ប្រាប់ថាបើ
nhom nhom mẹ đặt tay thô thôi nhom tay đa lên hẹn cho lôi bị bằng ai tiền mẹ tao gì đấy chứ tao bị ngay tiền chỗ ngay ở tây bắc ngày nào bọn em play trong ở non mà rộp tới khang có ai có rong rong sườn lắm có sòng sài em tên này anh cho lôi bị bằng ai nghe đặt tay free mà ok chứ chạm riệp chạm tay vậy ok chào bạn anh cũng chào anh cũng đang penny sớm chơi nhờ tao ở sông tô bạc đang muốn đứng chụp cho mùi năng ở cafe tầng nút bị cam bị thi cả sớm ăn nhát anh cũng đón để ôm thầm cam bị thi được kì ហាងអត់សក់បាវីអរិយានឹងកែសម្ផស្សមិញតាំជាបាទដោយលោកគ្រូអ្នកគ្រូមានជំនាញនឹងបទពិសោធន៍ខ្ពស់ជាង20ឆ្នាំមកពីប្រទេសវៀតណាមបាទខ្ញុំបាទសូមអរគុណក្រុមនឹងជាសួរដល់ទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីសម្ដាប់មីក្រូបាទសូមស្វាគមន៍មកកាន់វគ្គក្រោយឆាកផងដែរដែលវគ្គនេះខ្ញុំបាទកំពុងតែសនៅក្នុងផ្សារទំនើប TK បាទហើយក៏ជាកម្មវិធីមួយដែលជាកម្មវិធីសម្ពោធជាមួយនឹងខ្សែភាពយន្តថ្មីរបស់
បាទអរលោកអ្នកបានទស្សនារួចហើយជាមួយនឹងសកម្មភាពទាំងមូលនៅក្នុងការសម្ពោធនៅខ្សែបញ្ជនថ្មីរបស់ផលិតកម្ម BKS ឥឡូវនេះសូមនាំអារម្មណ៍លោកអ្នកមកជួបជាមួយនឹងតារាសម្តែងនៅក្នុងខ្សែបញ្ជននេះវិញម្តងបាទសិនចឹងសួស្តីកញ្ញាលីតាសុខសប្បាយចា៎ខ្ញុំសុខសប្បាយធម្មតាចុះគាត់វិញបាទសុខសប្បាយដូចគ្នាជូនដំបងសូមឲ្យកញ្ញាលីតាស្វាគមន៍ទៅកាន់ទស្សនិកជនដែលកំពុងតាមដានទស្សនាបាទចា៎នាងខ្ញុំផលិតាសូមអរគុណការគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនដែលតែងតែទស្សនានៅកម្មវិធីទូរទស្សន៍ប៉ុលីបីទាំងអស់គ្នាចា៎ បាទហើយនៅក្នុងខ្សែវិជ្ជមួយនេះដែរកញ្ញាលីដាដើរតួជាតួអង្គឈ្មោះអ្វីហើយជាតួអង្គបែបណាដែរចាអរនាងខ្ញុំសម្ដែងនៅក្នុងតួរឿងដៃគូកំចាត់ខ្មោចនេះគឺជាតួអង្គមួយដែលមានពេលខ្លះសភាពមានពេលខ្លះច្រឡោះបើមានពេលខ្លះនិយាយទៅវានិយាយទៅបត់បែនទៅតាមនឹងចាហើយវាច្រើនតួខ្ញុំតួដូចថាខ្មោចចូលមកអីអញ្ចឹងទៅចាបាទគាត់ថាពិបាកទេជាមួយនឹងការសម្ដែងតួអង្គបែបនេះវាមានការពិបាកតិចតួចដែរបើសិនយើងនិយាយថាអពិប
ដែរបាទចាសម្រាប់នាងខ្ញុំក៏សូមជូនពរសម្រាប់ផលិតកម្ម BKS ជូនពរឲ្យគាត់មានដូចថាជាប្រសិទ្ធភាពកាន់តែខ្លាំងហើយមានការរីកចម្រើនកាន់តែខ្លាំងហើយសម្រាប់នាងខ្ញុំជាចុងក្រោយនាងខ្ញុំក៏សូមជូនពរដល់ពុកម៉ែបងប្អូននៅក្នុងឱកាសចូលឆ្នាំថ្មីខាងមុខនេះជូនពរឲ្យរកស៊ីមានបានហើយនឹងមានសុខភាពល្អគ្រប់ក្រុមគ្រួសារហើយនាងខ្ញុំក៏សូមអរគុណមួយទៀតអរគុណចំពោះការពុកម៉ែបងប្អូនដែលគាត់តែងតែគ្រប់គ្រងរូបនាងខ្ញុំរហូតមករហូតមកដល់ថ្ងៃនេះចាអរគុណច្រើនចារ៉ាពីកម្មវិធីសូមអរគុណដល់លីដាដែលបានចូលរួមជាមួយនឹងកម្មវិធីជូនពរឲ្យសុខភាពល្អក៏ដូចជាការគ្រប់គ្រងបន្ថែមទៀតដែរបាទអរគុណបាទបាទអរគុណដូចគ្នាបាទស្រីនាថសុខសบายសុខសบายមកបាទជាដំបូងសូមនាថស្វាគមន៍ទៅកាន់ទស្សនិកជនដែលកំពុងតាមដានទស្សនាក្នុងកម្មវិធីចាជាដំបូងខ្ញុំក៏សូមជម្រាបសួរទៅដល់ទស្សនិកជនទាំងអស់ដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធីរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3ផងដែរចាបាទហើយនៅក្នុងខ្សែភាពយន្តនេះកញ្ញានាថដើរតួអង្គឈ្មោះអ្វីហើយនឹងតួអង្គបែបណាដែរបាទចានៅក្នុងរឿងនេះគឺនាងខ្ញុំឈ្មោះភីមដែលជាតួអង្គខ្មោចនៅក្នុងរឿងនេះបាទជាតួអង្គខ្មោចបាទបងប្អូនរបស់យើងភាគច្រើនគឺគាត់បានស្គាល់កញ្ញានាថហើយតកតងគឺជាតួឯកទឹកភ្នែកបាទហើយតកតងជាមួយនឹងការសម្ដែងតួបែបខ្មោចបែបនេះតើកញ្ញាមានការពិបាកអីដែរទេបាទចាគឺមានការនិយាយទៅដូចពិបាកដែរដោយសារយើងត្រូវនៅកន្លែងទីណាត់ដែលខ្ពស់ហើយអ្វីដែលពិសេសគឺយើងត្រូវសម្ដែងជាមួយនឹងក្រុមការងារជាមួយនឹងតួអង្គផ្សេងផ្សេងទៀតនៅពេលយប់ចាអញ្ចឹងមានការបារម្ភតែព្រោះថានេះខ្ញុំខ្លាចខ្មោចអញ្ចឹងតតពេលយប់នោះគឺមានអារម្មណ៍ថាភ័យមែនតើចាខ្លួនឯងខ្មោចតែខ្លាចខ្មោចបាទចាចាំកាន់ឲ្យក្រុមការងារនៅពត់ជុំវិញសិនចាបាទហើយកញ្ញាញាតជើងក្រោយនៅក្នុងកម្មវិធីមានពាក្យបិយអ្វីសម្រាប់និយាយថ្លែងទៅកាន់ទស្សនិកជនដែលតែងតែគ្រប់គ្រងនៅកញ្ញានាថបាទចាអរគុណជាចុងក្រោយនេះខ្ញុំក៏សូមឲ្យចាសនំពរទៅដល់ពុកម៉ែបងប្អូនទស្សនិកជនជាពិសេសមិត្តយុវវ័យទាំងអស់ដែលកំពុងតាមដានទស្សនានៅក្នុងស្ថានីយ៍ក្នុងការចាក់ផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ប៉ូលីស3ផងដែរចាគឺរឿងដៃគូកំចាត់ខ្មោចនេះគឺពិតជាល្អមើលចាហើយអ្វីដែលពិសេសគឺល្អសោចារួមនៅក្នុងនោះគឺមានការចូលរួមអំពីបងគ្រឿនចាបងប៉ែនចម្រងបងខ្ញុំកញ្ញាប៉ាលីដាបងចន្ទថនបងម៉ារូណារួមជាមួយនឹងខ្ញុំនឹងតួអង្គល្បីល្បាញជាច្រើនទៀតផងដែរហើយអ្វីដែលពិសេសគឺជាស្នាដៃចុងក្រោយរបស់បងប្រុសសុវណ្ណមករាផងដែរចាដែលក៏បានថតរឿងនេះបញ្ចប់ចុងក្រោយផងដែរចាហើយអរគុណជូនពរទៅដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់នៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីខ្មែរខាងមុខនេះជូនពរឲ្យពុកម៉ែបងប្អូនជួបតែសំណាងល្អនិងសុខភាពល្អនិងទទួលទានរកស៊ីមានបានហើយអ្វីដែលពិសេសរកការធ្វើដំណើរនិងមានសុខភាពទាំងអស់គ្នាបាទហើយពីកម្មវិធីសូមអរគុណដល់កញ្ញានាថដែលបានចូលរួមក្នុងកម្មវិធីបាទជូនពរឲ្យសុខភាពល្អនិងមានការគាំទ្របន្តទៀតផងដែរបាទអរគុណជាសុខភាពក្តីសុខសบายសុខសบายដែរបងបាទជាដំបូងសូមឲ្យភាពក្តីស្វាគមន៍ដល់ការទស្សនិកជនដែលកំពុងតាមដានទស្សនាបាទជំរាបសួរខ្ញុំបាទឈុនសវណ្ណក្តីជាចាំងវាងផលិតកម្ម BKS បាទបាទអាចជំរាបប្រាប់បានទេថាជាមួយនឹងខ្សែភាពយន្តនេះបាទតើមានសាច់រឿងបែបណាដែរបាទខ្សែភាពយន្តបែបខ្មោចលេខកំ្លែងបងបាទខ្មោចនឹងលេខកំ្លែងហើយចង់ថាចំណុចមួយណាដែលគាត់ថានឹងធ្វើឲ្យតាក់ទាញជាមួយនឹងបងប្អូនដែលគាត់ចូលរួមទស្សនាបាទបាទចំណុចទី1គឺយើងមានតារាល្បីៗចូលរួមជាច្រើនដូចជាបងមនីនាតបងចម្រុងបងប៉ៅលីដាបងគ្រឿនបងខ្ញុំបាទគឺមានបាទគឺសង្ឃតាជាតួកំពុងតែមានឈ្មោះបោះសម្លេងហើយគាត់ប្រកបដោយហៅថាមានជាមួយនឹងការសម្ដែងពោះបាទតើជាចុងក្រោយបងមានពាក្យបិយអ្វីខ្លះនិយាយទៅកាន់ទស្សនិកជនក៏ដូចជាអ្នកដែលតែងតែគ្រប់គ្រងជាមួយនឹងបងប្រុសតែម្ដងបាទបាទជាចុងក្រោយខ្ញុំសូមអរគុណដល់ទស្សនិកជនដែលតែងតែគ្រប់គ្រងផលិតកម្ម BKS ក៏ដូចជាគ្រប់គ្រងរូបខ្ញុំបាទជាតារាចម្រៀងប្រចាំផលិតកម្ម BKS ហើយផលិតកម្ម BKS ធ្វើតែរឿងថ្មីដែលមិនចម្លងពីបរទេសហើយជាពិសេសបទចម្រៀងថ្មីដែលមិនចម្លងពីបរទេសដូចគ្នាដែរបាទបាទហើយពីកម្មវិធីសូមអរគុណដល់ភក្តីបាទជួបតែសុខភាពល្អក៏ដូចជាមានការគ្រប់គ្រងពីទស្សនិកជនផងដែរបាទអរគុណអរគុណបងជួបសួរបងសុខសบายបងចាសុខអរគុណបាទខាងឃើញបងយូរកាន់តែក្មេងទៅជិះដំបងសូមបងស្វាគមន៍ទៅកាន់ទស្សនិកជនបង
ចាអឺសម្រាប់បងតួគឺដើរតួអង្គជាយាយទៅតួនឹងដូចរឿងកំៃកបាយតួឡប់តួឈួតអីចឹងណាកំ្លែងកំ្លែងបាទអញ្ចឹងបាទអញ្ចឹងគេថាជាមួយនឹងការសម្ដែងនេះបងមានការពិបាកអីទេឬក៏ត្រូវជាមួយនឹងតាច្រឹកបងតតែម្ដងបើច្រឹកអត់ត្រូវទេអូនព្រោះអីគ្រាន់តែរឿងហ្នឹងគេឲ្យសាច់រឿងហ្នឹងជារបៀបកំ្លែងអញ្ចឹងបងតម្រូវខ្លួនបងលេងរបៀបថាធ្វើម៉េចឲ្យកំ្លែងកំ្លែងសុបាយសុបាយណាតែប៉ុណ្្នឹងអូនបាទអញ្
ban, tua yum cả ban, tua vay kê cả ban, dễ tức. Cướp đôi chiết, ơi đã thắt, nẹt đắc non thì chẳng ai bong thọt, hay ai bong sầm đáy ông tu tu ai mùi. Bà chỉ trong cái đó bong miếng pepper với sầm đáy như thế cam, tôi chỉ trong đại tài cho control nơi sạt đáy bảo bong bạn. Ok con chả, chỉ trong cái đó sầm ok con cam thì chả sắp đặt micro, chả cam thì thanh niên tu poly bay hay ok con đập on pro, ok con sầm đáy bong on tiếng ok này, tài cho control chỉ mùi năng sai phía dưới máy, có đôi chiết sờ bạc co sờ bạc cả này đã tay tiệt. Được chia rung riêng cho em chị Đàm. Ốc con xong chun po, con hoàng ca chị Đàm thêm ai chà. Chua bảo vây đây lo lo xong nàng lo chà. Rồi lời bàn chơn chơn ốc cái đi. Bà thay vì cảm thấy xong ốc con đọc bóng bàn chơi rung với cảm thấy bà ốc con chơi ra bóng bàn. Bà ốc con chơi ra lúc này bàn tốt xin nào rồi mà hai. Bà chơi mùi nâng xa cảm ạp hiếp tăng mua. Cả đôi chơi bàn chụp chơi mùi nâng đà ra xong đáy. Nhưng xa bì dôn thêm ai nít tèm đoàn cư chìa. Mình chung một tha đai cư cùng chạp khám hỏi đai chiếp là tất cả nó bỏ văn là cam nó bỏ là tất cả BKS phòng đài và xong châu rùm tôi sẽ nào được không xa bây giờ thầm ấy có đôi chị cười con trôn là đây là bỏ bóng bóng và chị chôn khám ai là bỏ dương phòng đá đảm ơn chùi lực xuôi bỏ tha mình ta bóng bóng dương tế đã ca bỏ đo nơi cầm làng chất đó mà cha bỏ là tất cả rưu có nẹ bỏ là phòng đài và ở con trang có play tạm đàn tôi sẽ nào được không vẹt cao tiếp bị cam thì bỏ dương nơi bên ít xong ai nhà xong đại.